ើតចាស់ឈឺស្លាប់យើងហាមឃាត់មិនបានប៉ុន្តែសេចក្តីល្អសម្រាប់ជីវិតយើងអាចធ្វើបានទៅតាមព្រះពុទ្ធដីកាសាវការោហិទីបមត្តណោបៃដកលេខ52ទំព័រ71បុគ្គលនោះគឺបុគ្គលទៅកាន់បរលោកត្រូវធ្វើទីពឹងសម្រាប់ខ្លួនអេវាងជាតេនមច្ចេនៈកតតពាំងកុសលังពហុងបៃដកលេខ52ដដែលទំព័រ32សត្វដែលកើតមកហើយត្រូវស្លាប់ទៅវិញជាធម្មតាក៏បីបំពេញបុណ្យកុសលឲ្យបានច្រើនដូច្នោះឯងរស់នៅថៃចិត្តពិតសប្បាយអរារូបកាយក៏ត្រជាក់សតបឋានបានអរិយមគ្គមិនធ្លាក់ក្នុងទុក្ខសោកនិព្វានរបស់ចាស់ថ្មីអ្វីខាងក្រៅមាសប្រាក់ញាតផៅមិនសូវមានតែមានសិលល្អបវរញាណមានទាំងព្រហ្មញាណអ្នកមានភ័ព្វសាងភ្នោះបុះកាយសប្បាយចិត្តបញ្ហាជីវិតពិតបញ្ចប់សាងភ្នោះបុះចិត្តពិតមិនស្អប់តែសូមបញ្ចប់និស័យស្នេហ៍គឺជាជីវិតរបស់យើងនេះឯងព្រោះប្រសិនបើមានជីវិតនៅរស់ក៏មិនមានរបស់អ្វីដែលមានតម្លៃថ្លៃទៀតដែរប៉ុន្តែមិនមែនបានថានៅរស់ហើយជីវិតសតតែមានតម្លៃទៅឯងឯងនោះឡើយគឺនៅក្នុងមួយថ្ងៃមួយថ្ងៃត្រូវប្រឹងប្រែងធ្វើជីវិតឲ្យមានតម្លៃមានគុណភាពដោយកុសលភាវនាបូកបន្ថែមនៅកម្លាំងនៃសេចក្តីបរិសុទ្ធដែលជាខ្លឹមសារនៃជីវិតរួមគ្នាទាំងការដែលបានសិក្សាច្រើនទាំងដែលមានអាយុច្រើនចូលដល់វ័យចាស់ក៏គួរបាននៅការឆ្លាតដោយគំនិតគិតថាការຕົកខាងក្រៅទៅធ្វើអ្វីបើចាស់ចិត្តស្លាប់ហើយនឹងពេលវេលាសល់តិចគួរយកពេលមករស់នៅឲ្យមានសេចក្តីសុខវិញទៅប្រសើរដូចមាសប្រាក់កាលមានច្រើនចេះតែខ្ជិះខ្ជាក្នុងការចាយវាយដល់ឥឡូវនៅសល់តិចត្រូវប្រិតព្រៀងក្នុងការចាយទោះជាធ្វើទានក៏គិតឲ្យបានស្រួលបួលដូច្នោះឯងកាន់តែដឹងទៅទៀតថាការល្ងងណាស់ដែលបានប្រើប្រាស់ជីវិតឲ្យអស់ទៅជាមួយនឹងការខឹងក្រោធការស្អប់អ្នកដទៃឬសោកសៅក្នុងរឿងអ្វីៗគួរតែលះបង់ចោលមិនកាន់យកជាអារម្មណ៍ឲ្យកាត់ទុកខាតពេលឥតប្រយោជន៍ត្រូវយកពេលមកសន្សំនៅចំណេះដឹងតាមរយៈនៃសេចក្តីស្ងប់ចិត្តមិនសន្សំរឿងខ្វាយខ្វល់ពេលវេលាទំពាស៊ីនៅសពសត្វទោះជាក្សត្រមហាសម្បត្តិមាសដំឡឹងទោះបាបចិត្តឬក្រហស់នោះត្រូវដឹងកុំស្រវឹងនឹងលៀបយោះគ្រោះមរណាទៀនគូឲ្យបនគូធ្វើមិនភ្លើផ្លិចខណ្ឌដូចម្ដេចត្រូវឆ្លេចឆ្លីវិបស្សនាត្រូវស៊ីកាលកាត់វដ្ដាដោយបញ្ញាទន់សាសនាកុំស្រវាសម្បត្តិមីមានឱកាសបានកំណើតកើតជាមនុស្សទាំងនៅរស់សរណកុំជួបជុំគ្នាសត្រូវពិតគឺចិត្តបាបកិលេសមីព្រមព្រៀងគ្នាដង្ហែព្រះឈ្នះទុក្ខា